អូមកគ្រូសុខភាពល្អអ្នកនៅនឹងចូលសុខតាជំងឺលំមុំជាដែរជាបើសាស្ត្រធិតបរិសុទ្ធតាសួតស្រួលសួតដាក់ពីហើមដាក់ទៅហើមដូចពិតប្របាក់ដល់ទីលក្ខីខ្ញុំតបនេះរួមពលដល់ពេលចូលទៅដល់ប្រកាសអាកាសធាតុស្លាក់ដាក់ទៅរៀងដូចមានកម្លាំងដល់មកនៅលើដល់ទូទ្រូនៅលើខ្នងខ្នងអានសេះបាទហើយនេះមើលកញ្ចក់ឡាទៅគូគូអឺជាអត់ជាស្មោះអានេះអត់បើកព្រឹងបាទបងប្អូនដែលបានមកគឺថាមកលើកនេះ surprise បាទផ្លូវស្អាតបាទបងប្អូនគួរដំណើរសុខភាពបាទប៉ុន្តែថ្ងៃនេះបាទចុះអាប់បាទមេឃចុះអាប់មើលអីចង់ឃើញទេបាទប៉ុន្តែសុខភាពណាស់គឺផ្លូវស្អាតបងប្អូនបាទផ្លូវស្អាតណាស់បាទយើងអាចធ្វើដំណើរដោយសុខភាពបាទបងប្អូនបាទនេះដល់រូបសំណាកតាអ៊ំហើយបាទបងប្អូនច្រកអានសេះមើលចុះអាប់មើលអីមិនឃើញទេងឹតសុំ
ល្ងិតល្អណាស់បាទនេះរូបសំណាក់លោកតាអ៊ុំមកចំទីកន្លែងនោះប៉និតស័ក្តិសិទ្ធថាសាបុនចៅអើបងបានដាក់រនាំងដែកស្អាតចម្រឹងបាទបងប្អូននេះបាទគេដាក់ចម្រឹងសុខភាពយើមិនអុយយើងឡើងទៅបេះផ្ដាស់បាទបានទីសក្ការៈខាងក្រៅបាននេះមានកន្លែងអុយធូបនៅខាងមុខនេះពីបាទបាទស្អាតណាស់បាទលោកតាអ៊ុំជីលើខ្នងសេះបាទយ៉ាងស្វាហាប់បាទថែរក្សាកូនចៅនៅស្រុកខ្ញុំខ្សាននេះបាទឲ្យបានសេចក្តីសុខអស់គ្នាបាទ